nên là thực đây thì ca à, mà thòm lên cái lá đấy mà này. Ok, mình thô phi dương tăng thế hay chừng luôn nhận công tơ bài chừng mà rồi học sập nhé. Oh, mà rồi học sập nhé này hả? Nè mà rồi học sập nhé hay tràn tâm lý fly fly hay chắc chắc chừng đoàn ta hôm. Ok. Kết cú bị đường chiết. Lo đấy, nè ngay hay lúc xăm ở xí còn bán dây ấy về đường cho là na thế còn dây là về đường cho nạp bạc của chiết thế. Ok. Ai lao chết xua tới con có bỏ trai cho tới tập bay ơi ở bộ như vô chú bán đó nè. Bà bà. Đã con mình bán được thì đừng cho là na cho ấy đấy còn dây là về đường con mai con ôn con chui con tập quạt xin ao cho ai chui cho nạp tập bay ơi cho nạp bạc của chiết nên là vượt làng vinh như chúng ta còn trò chúng ta không ai hốt tay chiếc và con chiếc làng phê có năng ở bên này đi ở bên này em rồi đấy hay thạm cá ban còn mang đấy chùm nuôi chùm nuôi phi con chiêng phi con chiêng hả đang ngày phi con chiêng phi con chiêng là chiêng tăng này không phải chi đấy nè bà bà ao cá chiêng này là đang này chiêng trong trò chiêng đấy chứ nè ban phi con chiêng bên này thà mình nè từ tam phi riêng đấy nè Master đấy mà phải là cái cho ha, phải ha tới đó mà mình còn chiên thì coi chiên chiên rồi nhẹ đó, rồi một tập nhẹ chiên cực chân đó đó. Đó rồi. Nên nghe những cực chân vừa chiên, anh ấy chưa gặp vài mà đấy tại không. Ấy mà ở đây rọc chiên rọc cái ấy, tại vì coi chân cái ấy mà chú về một phần nhẹ. Ok. Ấy tôi sẽ coi lướt qua phi phải ấy cái dương bay ra một phần nhẹ tao tới, phải cái ấy nó về bay đến đập chú. Đây là chua mà rồi chết. Đây là chua rồi. Tại vì mình đo lên mà rồi chết là mua. Ờ mà rồi là phải tập không? Dạ, tại vì phải tập mối á. Bà lọ. Vì mình bà lọ. Vì mình bình những ớt đấy nè. Đang nghe nè. Dạ, dùng kinh chăng. Ok. Bục sở tới được xuống bà đá. Rồi mà rồi học mà rồi ấy. Lúc lúc ấy chú chú là nó dừng quay. Quay ta mà này. Bạn này thờ ca demo cũng lưu. Ôi, tự kiếp của rốt dừng nơi vật. Thầm chắc cả đàn phụ đọc nữa thì mình miên chiếc lâm tài và mà thế còn rập tiền chia xong rồi còn trói lắm. Nếu ai bị chia đi, ai mong bố nếu không tự bỏ chân không? Không ai tự bỏ chân nào. Thầy miên nhận cua đấy, đại dương thì thầm mình ai tự bỏ chân nào, nóng có mình ai tự bỏ chân nào là được mình. Thì thà, qua mình tự bỏ chân nào khai chi, thực ba khai chi vật nhà lục chặt thực ca game ao dậy dậy ấy chắc chắn ha đang này nên còn có chơi cái tam cái bát ấy game thứ ấy ấy chắc tới đấy hay là miền phía phía tây nha đây là này nhà đình khai chi cầm riêng cầm hai những câu chuyện nhà tập on những cái ai bàn tập tua phòng giao chi vì cái nắp bạc thì chuồn nó cháy cháy nữa nè. Bỏ vị trí để xong mà hạ nó xin nhé. Còn miền trí cần miền cầm rung ấy cả lần phí và cần này dừng ạc bàn cho bọc cho nó. Hãy bảo vô mình tự bọc cho nó, có miền cầm rung ấy cả lần phí nâng. Còn miền cầm rung tại còn mình ai chỉ dây bán. Cách ca này chỉ cách cả huyền con tàu phí đó, còn bàn tự vui chẳng đó nè. Huyền con tàu phí mà hãy còn mình ai chỉ dây bán ấy, một rung ấy khá khô. Ừ, tập qua ấy, vì khai khôn như bài thôi. Ok. Ok. Nên chân này. Nên ngay à mấy. Hay con, bà tiết môi thờ, nấu tiết cho những ai những, bọn con miền triết ấy hả, bọn con miền điều lớn là nâng, nhìn chọn nâng. À, nên con mang ghê đó. Nấu tiết cho những ai như thế. Nhưng mà, dạ. เนี่ยในชั้นนั้นต้องจับตัวผู้ชนะใหม่จำนวนมันนี่ในใจบอสมาเนี่ยมันกรุบกรอนในตัวไอออนเดอร์เชียร์ที่ในการประทอยดูมือเรียนในตัวไอตอนเกียรติบางคนเชียร์จำนวนเนี่ยสมบัติน่าเบื่อกรุบกรอนใช่ไหมฮะให้เจ้าอดีตเนี่ยตัวถัดเจ้าบอสนาบะจำนวนกรุบกรอนให้กิจวัตรชนะกรุบกรอนอย่างเมียนเพริ่ยกรุบกรอน แต่การสร้างการอันรักยิ่งแต่ตอนเรื่องที่ก่อนนี้ผมนึกถ้าเมียนไปหาเองหนึ่งจับใจแล้วก็พบวิจัยประคมให้เอาดังที่ปัญหาหนึ่งนี้เป็นยุลิสเห็นไหมเป็นยุลิส
អត់ទៅលឿនលោកអត់ទៅលឿនអត់ទៅលឿនខ្ញុំលឿនទៀតទេក៏បានពំរៀងហើយគេថាគេនឹងមិនទទួលបើសិនជានឹងមានគណៈអសង្គ្រោះជាតិចូលរួមទេវាមិនស្អាតស្អាតអីចឹងណាណាហ្នឹងហើយដូចជាយើងដឹងទេណាមិនខុសពីយើងអូខេអូខេតែខ្ញុំបានគឺថាលោកប្រធានគណៈបកសង្គ្រោះជាតិរដ្ឋបាលសន្តោនប្រចាំរដ្ឋបាលសន្តោនយើងហ្នឹងគាត់ take vacation គាត់យកវិស្វកម្មនៅថ្ងៃហ្នឹងមិនទៅមិនបានចូលរួមទេគាត់ទៅឆ្ងាយមិនចឹងអូគាត់ plan គាត់យូរហើយអូ plan យូរហើយគាត់ plan យូរហើយមុនទៅការហ្នឹងអញ្ចឹងដល់អញ្ចឹងទៅវាមានរឿងមួយទៀតតែយើងចាប់អារម្មណ៍ដែរណាបាទរឿងកិច្ចការទាំងអស់ទៅត្រូវនៅលើមករាអូអូខេយល់ហើយបាទបាទបាទអា master ceremony សិក្សាហ្នឹងណានៅមករាអូអូខេបាទថ្ងៃនេះយកជំនាន់មករាបាត់មករាទៀតបាត់មករាហ្នឹងហើយអាផងបាត់មករាទៅគឺធ្វើឲ្យស្ងៀមស្ងាត់ដែរអ្នកណាអ្នកណាអំស៊ីអាគឺថាវាធ្វើឲ្យស្ងៀមស្ងាត់ចូលទៅបាទបាទបាទហើយបងចាំទៅมันមាន MC ច្បាស់លាស់ទេគាត់ថាលោកបន្ទងហ្នឹងគេឡើងហៅគាត់ថាហៅឲ្យលោកតាមរទីជួយចឹងគាត់ថាតែអីគេអត់ទៅចឹងពេលវេលាដែលធ្វើរឿង conference ហ្នឹង conference ហ្នឹងมันវែងឆ្ងាយទេណាអឺទៅចាប់ហើយចាប់ហ្នឹងប្រហែលម៉ោងដែរតាំងពីម៉ោងចាប់ពីម៉ោង12:45នាទីរហូតដល់ប្រហែលជាម៉ោង3ម៉ោង3ម៉ោង3កន្លះ3ម៉ោងដែរហើយមនុស្សបងប្អូនយើងគាត់ចូលចិត្តទុកដាក់ស្ដាប់មិនបែកគ្នាទេមិនបែកនិយាយគ្នាទេរហូតដល់ចាប់កម្មវិធីអរគុណឥឡូវនេះគេមានកម្មវិធីទៅ restaurant មួយទៀតអូអូខេដែរហើយខ្ញុំអត់បានចូលរួមទេអញ្ចឹងណាហ្នឹងហើយហ្នឹងអានឹងនៅរេស្តូរ៉ង់ហើយហើយដំណឹងមួយទៀតមានដឹងទេថាខាងស្អីតាខូម៉ាឌី KVD នោះគេអត់មាន involved អីនឹងទេតែមានបានខាងតាខូម៉ាហ្នឹងខាងតាខូម៉ាមិនឃើញតំណាងមកទេតែមានបងប្អូនយើងខាងតាខូម៉ាមកចូលរួមដែរប៉ុន្តែតំណាងខាងKVD អំនិយាយចង់សម្ដែងទៅលើខាង KVD ហ៎បាទអានឹងមិនឃើញតំណែងខាងនឹងមកទេហ្នឹងហើយអូខេបាទហើយតែគេមិនបានអញ្ជើញឬមួយគេមិនបានមកគេមិនមកចូលរួមអានឹងយើងអត់ដឹងទេណាបាទបាទបាទហ្នឹងហើយអូខេចុងក្រោយខ្ញុំសួរថាតើសំរងស៊ីគាត់មានគម្រោងហើយនឹងគាត់បើកសេរីមនីនឹងរបៀបម៉េចជាគណៈបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិអាគាត់អត់មានបើកអីទេគាត់និយាយលើកឡើងមកនិយាយតែពីរឿងគណៈបកសង្គ្រោះជាតិទេគាត់អត់មាននិយាយពីរឿងចលនាចុះអីទេតែបងប្អូនយើងក៏សួរទៅគាត់ឆ្លើយថាចលនាសង្គ្រោះជាតិយើងគាត់ទៅធ្វើដើម្បីកុំឲ្យថាគាត់អង្គវាអត់មានសង្គ្រោះជាតិតទៅទៀតអូខេតែយើងអត់ធ្វើអីសោះវាកាន់តែស្ងាត់យើងទៅធ្វើយ៉ាហ្នឹងហើយអានឹងជាអញ្ចឹងឯងដើម្បីពង្រឹងដើម្បីឲ្យបងប្អូននៅក្នុងប្រទេសកម្ពុជាហ្នឹងឲ្យគាត់យល់ច្បាស់ថាគណៈបកសង្គ្រោះជាតិគឺនៅតែគណៈបកសង្គ្រោះជាតិអញ្ចឹងណាតែខ្ញុំសួរមួយចំនួនចុងក្រោយចឹងសួរថាតួនាទីសំរងស៊ីគាត់ជាតួនាទីស្អីពីព្រោះគាត់ប៉ុន្តែខ្ញុំដឹងគាត់លាលែងតំណែងគណៈបកសង្គ្រោះជាតិហ្នឹងគាត់លាលែងជាប្រធានហ្នឹងវាយូរឆ្នាំហើយខ្ញុំអត់យូរដឹងអាយុឆ្នាំយូរខែខ្ញុំមិនបានចាំទេណាប៉ុន្តែខ្ញុំដឹងហើយថាប្រហែលជាខែកញ្ញាឆ្នាំ2017ណាឬខែវិច្ឆិកាតាមស្មារតីណាហើយគាត់អត់មានជាតួនាទីប្រធានគណៈបកប្រកួតទៀតទេហើយតែគាត់អញ្ជើញមកនោះគាត់ដាក់ងារខ្លួនគាត់ជាយ៉ាងណាគាត់អត់មានដាក់ងារខ្លួនគាត់ជាស្អីទេមិនគាត់មិនដាក់ងារខ្លួនគាត់ជាប្រធានគណៈបកសង្គ្រោះជាតិទេក៏ស្គាល់ថាគាត់ជាសមាជិកគ្រួសារធម្មតាអូអរគុណទាំងអស់គ្នាចឹងហ្នឹងហើយគាត់មិននិយាយទេតែគាត់គាត់ថាក្នុងនាមគាត់ជាអតីតណាអតីតគណៈបកសង្គ្រោះជាតិហើយបងប្អូនខ្មែរយើងធ្លាប់
ស្គាល់គាត់ហើយគាត់បានធ្វើគណៈបកសម្រងទីភ្លើងទីនឲ្យស្អីស្អីមករហូតដល់គណៈបកសង្គ្រោះជាតិហើយគេក៏បានធ្វើបាបគាត់លិចធ្វើបាបគាត់ឯកាទៅគាត់ក៏អស់ស្អីទាំងអស់មកហើយនៅពេលនេះគាត់ឃើញគាត់ចង់កុំឲ្យបងប្អូនខ្មែរនៅក្នុងប្រទេសថាសង្គ្រោះជាតិនឹងវាបាត់បង់ដូចបាត់បង់គាត់គាត់ក៏ចូលរួមហ្នឹងហើយណាក៏មិនចង់ឲ្យមានពួកអមេនពាកនឹងទេថាសង្គ្រោះជាតិគឺនៅតែសង្គ្រោះជាតិពីព្រោះសង្គ្រោះជាតិហ្នឹងមិនបាត់បង់ទេព្រោះថាសង្គ្រោះជាតិក៏មិនបានលាលែងខ្លួនឯងដែរហ្នឹងណាហើយសង្គ្រោះជាតិក៏មិនទាន់បានថាចាញ់ឬក៏ឈ្នះដែរដូច្នេះសង្គ្រោះជាតិនៅសង្គ្រោះជាតិអញ្ចឹងនៅថ្ងៃប្រជុំហ្នឹងមិនជាមានខ្លឹមសារអីវិញថ្ងៃទីជាតិទេណាដូចយើងដឹងត្រង់ហើយថាសំរងទីគាត់ឡើងតែនឹងសុភាទូលទូចិនគាត់គ្រប់គ្រងចិនហើយគាត់អត់ដែលនិយាយអំពីយួននឹងចិននៅក្នុងអានេះអាចសមាគមយួននៅក្នុងប្រទេសកម្ពុជាយើងមាន24 25ខេត្តក្រុងហ្នឹងក៏អត់មានទេណានៅថ្ងៃនេះគឺអត់ទេណាអត់មាននិយាយទេអេគាត់និយាយគាត់និយាយថាឥឡូវនេះប្រទេសខ្មែរយើងនេះវាលែងចង់ទៅជាខ្មែរហើយពីព្រោះវាមានចិនមានយួនវាមកបកភាពចលាចលធ្វើឲ្យខ្មែរយើងបែកបាក់គ្នាស្អីស្អីហ្នឹងទៅណាបាទណាហ្នឹងគាត់លើកទៅនឹងឡើងអូខេអញ្ចឹងអរគុណច្រើនណាបាទបាទអូខេនេះបាទពីសាគ្មានតិចតួចហ្នឹងដើម្បីឲ្យបងប្អូនយើងស្រៀបណាបាទបាទនិយាយមកអរគុណបាទអរគុណច្រើនបាទបាទពីខ្ញុំបាទហំទឹកក្រាបរមីបាទសុភាឬសួរសន្តានាជាមួយលោកហាក់សរិនបាទហាក់សរិនគាត់បានទៅប្រជុំទៅច្បាប់លោកសំរងទីហើយនឹងសួរសុខទុក្ខពីបងប្អូនយើងដែលតើបងប្អូនយើងចង់បានអីចង់បានទៅបោះឆ្នោតឬមិនបោះឆ្នោតដើម្បីប្រាប់អំពីទីវិជ្ជាខ្មែរប្រពុតពិភពលោកប្រចាំរដ្ឋបាលដងទឹកសូមជម្រាបជូនសូមអរគុណពីគ្រប់រកអាមនេតិខ្មែរក្រកឡើងនៅតែដងហើយហៅបងប្អូនរួមជាតិទៅទទួលនិងសូមអង្វរបងប្អូនរួមជាតិអរជួយគិតដល់វាសនាអនាគតនៃមេដាកម្ពុជារបស់យើងទាំងអស់គ្នានេះផងមកដល់ថ្ងៃនេះមេដាកម្ពុជាយើងបានធ្លាក់មកដល់ស្ថានភាពមួយដែលធ្វើឲ្យយើងជាខ្មែរនៃជាតិនិយមមានការព្រួយបារម្ភជាបំផុតព្រោះយើងបានសង្កេតឃើញនៃដំណងខ្មែរមួយចំនួនហាក់ដូចជាមិនចាប់អារម្មណ៍នឹងវាសនារបស់មេដាកម្ពុជាតទៅសោះទោះជាគេបានលឺនឹងទៅជានឹងបានឃើញដល់ថ្ងៃរបស់គេពីវត្តមាននៃជននិគមជនយួនបានមករស់នៅដោយសេរីពីពេញប្រទេសកម្ពុជាក៏ដោយក៏ពួកគេនៅតែមិនខ្វល់ខ្វាយឬរកវិធីបញ្ជូនពួកនិគមជនយួនទាំងនោះឲ្យវិលត្រឡប់ទៅប្រទេសយួនវិញឡើយតើខ្មែរយើងទាំងអស់គ្នាដេកលក់ឬវង្វេងស្មារតីទាំងអស់គ្នាហើយឬអីបានជានាំគ្នាធ្វើមិនដឹងមិនលឺដូច្នេះបងប្អូនលោកជាតិហើយតើបងប្អូនបានឃើញពីប្រវត្តិថ្ងៃទី4មិថុនានេះដែរឬទេយើងមិននិយាយពីបងប្អូនខ្មែរដែលនៅតាមស្រែចម្ការនោះទីព្រោះបញ្ហាថាវិការគ្រួសារនិងបញ្ហាក្រពះដែលបានបង្ខំឲ្យលោកនឹកមិនឃើញពីបញ្ហាជាតិសោះឡើយតែខ្ញុំចង់និយាយគឺថ្នាក់ដឹកនាំប្រទេសគូណាស់តែនឹកគិតដល់ថ្ងៃ4មិថុនានេះជាថ្ងៃប្រវត្តិសាស្ត្រដែលបានបញ្ជាក់ពីមាតុភូមិកម្ពុជាដែលត្រូវរដ្ឋាភិបាលនៃប្រទេសបារាំងគឺប្រធានាធិបតីបារាំងឈ្មោះវ៉ាំងហ្វង់អូរីយ៉ូបានកាត់ទឹកនៃមាតុភូមិកម្ពុជាក្រមរបស់យើងចំនួន21ខែហើយត្រូវស្ដេចយួនបៅដែរនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ដោយជនជាតិបារាំងនេះបានសួរឬសុំការអនុញ្ញាតពីរាជរដ្ឋាភិបាលឬស្ដេចខ្មែរមួយម៉ាត់ផងនេះជាការពិត 100% ព្រោះគ្មានឯកសារណាមួយបានបញ្ជាក់បង្ហាញថាបារាំងបានទូលថ្វាយដល់ព្រះមហាក្សត្រខ្មែរនោះទេហើយតាមឯកសាររបស់លោកសេរិនឆាសម្បើលោកចោបណ្ឌិតសេដ្ឋកិច្ចនយោបាយជាតំណាងអចិន្ត្រៃយ៍នៃប្រទេសកម្ពុជាប្រចាំនៅអង្គការ UNESCO សម្បនគុចោវិញក៏មានប្រាប់អំពីភូមិសាស្ត្រនៃកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរផងដែរតែគួរឲ្យស្ដាយណាស់ព្រោះការបាត់បង់ទឹកដីរបស់សែនភូមិ
nâng chia đàn đầy đoàn miền chi chiết lõ bâm phất rồi bọc cầm bạc chía. Rư chế chủ rục sơ râu rồi thông thê rồi bọc cầm bạc chía. Bàn thơ lạc rồi cần đập đáy rồi bọc dươn chi cho anh đây rồi thay tự huynh. Tại dương chi côn khám ai to phú dân bồ, chi khám ai xâm ai mà hà nụ cổ đài. Bài chi mà nè, đồ chi thiên ca chi chốc chấp ở vị mình tích. Sỏi chấn. Đối với những bạn bình chá hỏi thả dư, mình ai bình tốt, và chiếc bộ rộn bản tế. Ai phía lẽ to tôn nâng chí bạp ảnh ra chiến này cứ miền múc nhật tí cứ rõ bọc lẽ đọc nông bật tế, nơi cướp tầm mạng ca. Dư tương ốc nê nơi chạm bàn cáo xâm mây, xâm cung riêng dũng, xâm thạch nô rô đông xuyên nụ, bà ông chiếc bộ mục rộn nây bà rì chiến là chạy khám bình chia, ai bà ông bàn thay anh thả. Chắc cửa phong dông ảnh ra chăng tổng lẽ chi ông. Giúp trong tư chứng ra, lấy trong chỉ nặng hà hà thiết, trong chui dưỡn đời ta tải dưỡn, và giúp giọng anh thầy liên khói liên tập phung khuôn, hãy chấp khói liên tập phung khuôn, tàn rước hông kia chỉ xuân môi, cứ diễn làm khá chơi, cứ diễn làm khá châu. Bởi vì mình tu rồi bà ông, mình to tôi tiết cỏ rất tới bằng hai người khuyên thả, bà bát mà rút ông xuyên lúc bà ông, mình bàn tục căm cái chìa cỏ ông chỉ thật đây là bọc mai dưỡng, cậu hào nhỉ, viết chạp tập, chạp đầy. Rồi bỏ ông thả Việt Nam càng chương người Việt Nam càng tập bố. Mình toàn bán rồi gồm gồm khả niên ở lại. Nít bằng chơi khuyên thả bỏ ông. Mình bán tốt căm với chìa cỏ ông. Đại dương bán cả lấy chìa Việt Nam càng tập bố nốt. Chưa tức đây rồi bỏ mai dương tổ hơi. Nì dưới ông chăm bánh hà. Cứ đòi xa ta xin thầy dấu đông xuyên nốt. Mình bán tốt căm với chìa cỏ ông. ជារបស់ខ្មែរនេះហើយទើបយើងឃើញនៅក្នុងរាជរបស់ព្រះអង្គព្រះអង្គមិនបានប្រឹងទៅតុលាការអន្តរជាតិ ICJ ដើម្បីទាមទារយកកម្ពុជាក្រោមមកវិញឡើយនេះបញ្ជាក់យើងឃើញថាស្ដេចខ្មែរអង្គនេះមិនមានចិត្តស្នេហាជាតិស្មើនឹងអង្គការសេនគុយដែលលោកសុកចិត្តបូជាជីវិតដើម្បីការពារជីវិតខ្មែរកម្ពុជាក្រោមផង នឹងថែរសារការពារទំនៀមទម្លាប់ខ្មែររបស់រួមតាមខ្មែរឲ្យនៅគង់វង្សរហូតមកនេះកម្ពុជាក្រោមបានបាត់បង់ទៅយួនពីឆ្នាំ1969គឺ60ឆ្នាំហើយបានធ្វើឲ្យគូនខ្មែរមានការសោកស្ដាយបំផុតតែយើងបែរជាអស់សង្ឃឹមទៅលើនេះដឹកនាំប្រទេសយើងដែលមានចរិតថោកទាបដូចជាបរោះ ដែលបានដឹកនាំប្រទេសជាង30ឆ្នាំគឺឌីរិឆានហ៊ុនសែនបែរជានិយាយថាបើអ្នកណាចង់ទៅទៀនទាយកទឹកដីកម្ពុជាក្រោមវិញវានឹងធ្វើក្តាមឈូសទុកឲ្យហេតុដូច្នេះហើយបានជាក្នុងរយៈពេលដែលឌីរិឆាននេះកាន់តំណែងជានាយករដ្ឋមន្ត្រីចំនួន32ឆ្នាំមកហើយនេះតើឌីរិឆាននេះដែលមានគំនិតគិតចង់ប្រឹងទៅតុលាការ ICJ ទីយួនមកវិញទេគុំថាឡើយដល់ទៅប្រដឹងទោះបីតែការធ្វើបុណ្យរំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមមួយឆ្នាំម្ដងនៅថ្ងៃទី4មិថុនានោះក៏ដេរីឆាននេះមិនដែលឈានជើងទៅជន់កន្លែងដែលសហគមន៍បងប្អូនខ្មែរកម្ពុជាក្រោមបានប្ររូបធ្វើរាល់ឆ្នាំនោះដែរមិនតែប៉ុណ្ណោះដេរីឆាននេះថែមទាំងបង្ក នៅភាពលំបាកសត្វបែបយ៉ាងក្នុងបំណងធ្វើឲ្យយើងដឹងថាឌីរិឆាននេះខ្លាចច្បាយយួនរបស់វាគឺវាបង្កើតជាភាពរំខានភាពលំបាកសត្វបែបយ៉ាងឲ្យដល់បងប្អូនខ្មែរកម្ពុជាក្រោមជួបនឹងការគំរាមកំហែងរាប់មិនអស់នេះជាការជាក់ស្ដែងនៅថ្ងៃទី4មិថុនាឆ្នាំ2018នេះថាគុំខ្មែរកម្ពុជាក្រោមជួបជាបាទជួបនៅការគៀបសង្កត់ ពីរបបឌីរិឆានហ៊ុនសែននិងបរិវារវាយ៉ាងណាក៏ដោយក៏បងប្អូនខ្មែរកម្ពុជាក្រោមនៅតែខំពង្រឹងចំពោះរៀបចំធ្វើពិធីបុណ្យរំលឹកបាត់បង់ទឹកដីកម្ពុជាក្រោមរបស់ខ្មែរឲ្យបានសមរម្យទៅតាមឆន្ទៈរបស់ពូជំនួសខ្មែរជាពូជំនួសមានឈាមជាអ្នកស្នេហាជាតិតទៅពីសម័យអង្គរដែលមិនព្រមរស់នៅក្រោមអំណាចបរទេសយួនដូចនេះដំណងខ្មែរដល់ខោទៀត បែបនេះជាឧបសគ្គសាសូមឲ្យព្រលឹងស្មារតីនៃអ្នកស្នេហាជាតិខ្មែរនៅគ្រប់សម័យកាលចូលមកសង្កត់នៅក្នុងដួងចិត្តនិងដួងព្រលឹងគុំខ្មែរសម័យនេះឲ្យចេះនឹកឃើញ
ពីសេចក្តីក្លាហានក្នុងការការពារជាតិមាតុភូមិនិងមេជាតិរស់ពីខ្ញុំជាតិថោសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមន្ត្រីសាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អានក្នុងការស្មោះសូមអរគុណសូមជម្រាបលា